បាទសូមស្វាគមន៍មកកាន់ Channel សុខភាពផ្លូវភេទទាំងអស់គ្នាសិចសុហែលបាទថ្ងៃនេះយើងនិយាយអំពីនាទីបាទទារកនឹងម្ដាយម្ដងបាទអញ្ចឹងប្រធានបទនេះគឺតាក់ទងជាមួយនឹងការបំបៅកូនដោយទឹកដោះម្ដាយអញ្ចឹងយើងនឹងថាទឹកដោះម្ដាយតែមួយមុខគឺជាអាហារនិងជាភេសជ្ជៈដែលទារកត្រូវការក្នុងរយៈពេល6ខែដំបូងគ្មានអាហារឬក៏ភេសជ្ជៈអ្វីផ្សេងទៀតទេដែលទារកត្រូវការក្នុងអំឡុងពេលនេះសូម្បីតែទឹកក៏មិនត្រូវឲ្យទារកផឹកដែរបាទអញ្ចឹងទឹកដោះម្ដាយជាអាហារដ៏ប្រសើរបំផុតសម្រាប់កុមារទឹកដោះសត្វទឹកដោះគោម្សៅផ្សំតាមរូបមន្តម្សៅទឹកដោះគោទឹកតែទឹកស្ករទឹកនិងអាហារធ្វើពីគ្រាប់ធញ្ញជាតិមានគុណភាពចាញ់ទឹកដោះម្ដាយទាំងអស់អញ្ចឹងទឹកដោះម្ដាយមានការងារងាយស្រួលសម្រាប់ទារកក្នុងការរំលាយអាហារវាជួយទារកឲ្យធំលូតលាស់បានប្រសើរបំផុតនិងការប្រឆាំងនឹងជំងឺផ្សេងៗទោះបីជាអាកាសធាតុក្តៅឈ្ងួតយ៉ាងណាក៏ដោយទឹកដោះម្ដាយនៅតែមានជាតិទឹកគ្រប់គ្រាន់តាមសេចក្តីត្រូវការរបស់កុមារដែរទឹកឬក៏ភេសជ្ជៈដទៃទៀតគឺមិនចាំបាច់ទេនៅក្នុងអំឡុងរយៈពេល6ខែដំបូងការផ្ដល់ឲ្យកុមារនៅអាហារឬក៏ភេសជ្ជៈក្រៅពីទឹកដោះម្ដាយធ្វើឲ្យមានការកើនឡើងនៅការប្រឈមមុខគ្រោះថ្នាក់នៃជំងឺរាគនិងជំងឺដទៃទៀតម្សៅទឹកដោះគោដែលមានជីវជាតិគ្រប់គ្រាន់គឺមានតម្លៃថ្លៃណាស់ឧទាហរណ៍ដើម្បីចិញ្ចឹមកុមារម្នាក់រយៈពេល1ឆ្នាំគឺត្រូវចំណាយអស់ម្សៅទឹកដោះគោទម្ងន់40គីឡូក្រាមគឺប្រហែល80កំប៉ុងបុគ្គលិកសុខាភិបាលគួរផ្ដល់ព័ត៌មានអំពីតម្លៃនេះដល់ម្ដាយទាំងឡាយណាដែលមានបំណងចង់ប្រើប្រាស់ម្សៅទឹកដោះគោប្រសិនបើការថ្លឹងជាទៀងទាត់បង្ហាញថាកុមារដែលបំបៅដោយទឹកដោះម្ដាយហើយមានអាយុក្រោម6ខែដែលធ្វើឲ្យលូតលាស់មិនបានល្អព្រោះតែកុមារប្រហែលជាត្រូវការបៅទឹកដោះម្ដាយឲ្យបានច្រើនឲ្យបានញឹកញាប់ទៀតយ៉ាងហោចណាស់ត្រូវបៅឲ្យបាន12ដងក្នុងរយៈពេល24ម៉ោងការបៅជញ្ជក់ម្ដងយ៉ាងតិច15នាទីកុមារអាចត្រូវការជំនួយដើម្បីបញ្ចូលដោះម្ដាយនៅក្នុងមាត់របស់វាឲ្យបានត្រឹមត្រូវកុមារអាចមានជំងឺនិងគួរនាំទៅជួបបុគ្គលិកសុខាភិបាលដែលបានទទួលការបណ្ដុះបណ្ដាលរួចទឹកឬភេសជ្ជៈដទៃទៀតអាចកាត់បន្ថយការបំបៅដោយទឹកដោះម្ដាយម្ដាយមិនគួរផ្ដល់ភេសជ្ជៈផ្សេងៗគួរផ្ដល់តែទឹកដោះម្ដាយមួយមុខបានហើយកុមារដែលមានអាយុលើសពី6ខែត្រូវការអាហារនិងភេសជ្ជៈដទៃទៀតបន្ថែមការបំបៅដោយទឹកដោះម្ដាយគួរបន្តរហូតដល់កុមារមានអាយុ2ឆ្នាំឬលើសពីនេះទៅទៀត